ក្មេងជាងវ័យទៀតបាទមកសហការជាមួយក្រុមជេស៊ីហើយគាត់ចិត្តធំយ៉ាងណាដែលហ៊ានផ្ដាច់ស្ពានដូចគ្នាបាទអញ្ចឹងខ្ញុំជឿជាក់ថាពុកម៉ែបងប្អូនអ៊ំអ៊ំចាស់ចាស់ថាចង់ឃើញហើយឬក៏គាត់ថាខ្ញុំចាស់ចឹងខ្ញុំទៅស្ដាប់ក្មេងក្មេងទៅអីអ៊ំទទួលយកបទពិសោធន៍ហ្នឹងដើម្បីទៅចែកចាយដល់កូនយើងមែនអត់អ៊ំណាបាទកូនអ៊ំអ៊ំឲ្យគាត់មកធ្វើដើម្បីទៅថ្ងៃអនាគតទទួលបានម៉ាកស្ដេចមែនអត់អ៊ំមែនអូខេអ្នកទាំងអស់គ្នាយល់ស្របអត់យល់បើយល់ស្របថ្ងៃនេះខ្ញុំបាទក៏សូមឲ្យបងប្អូនមកនេះបន្តសំឡេងចេះដែរឲ្យខ្លាំងខ្លាំងឲ្យយូរយូរជូនទៅដល់ធៀមមនីជើធៀមស្រីមកទាំងគ្នាផងដែរបាទខ្ញុំគឺជាបុគ្គលិកស៊ីប្រាក់ខែដែលការធ្វើការស៊ីប្រាក់ខែនេះគឺមិនអាចធ្វើខ្ញុំនាងខ្ញុំមានបាននាងខ្ញុំក៏សម្រេចចិត្តមកសហការជាមួយក្រុមហ៊ុន JNC ដែលអ្នកដែលនាំរបស់នាងខ្ញុំគឺជាម្ដាយរបស់នាងខ្ញុំផ្ទាល់ដែលគាត់គឺប្រើប្រាក់សុបរានចិនទឹកយ៉ងហឹងហើយគាត់បានប្រើប្រាស់ហើយគាត់ជា 100% ព្រមទាំងក្រុមគ្រួសាររបស់នាងខ្ញុំផងដែរចាសូមតែនឹងមកសហការជាមួយក្រុមហ៊ុន JNC នេះគឺម្ដាយរបស់នាងខ្ញុំគាត់បានមកសិក្សាអំពីកម្រងហើយគាត់បានមកណែនាំនាងខ្ញុំឲ្យឈប់ធ្វើការស៊ីប្រាក់ខែទៀតហើយនឹងឲ្យមកសហការជាមួយក្រុមហ៊ុន JNC ហើយបានដាក់ភាគហ៊ុនរហូតដល់60កោលចា៎ដោយសារតែកម្រងរបស់ក្រុមហ៊ុន JNC គឺផ្ដល់ក្នុងម្នាក់បានរហូតដល់ទៅ15ភាគហ៊ុនអញ្ចឹងបើសិនជាដាក់មួយភាគហ៊ុនតាអាចខ្លាយជាអ្នកមានឬក៏ចង់ខ្លាយជាមហាសេដ្ឋីចា៎ចង់មហាសេដ្ឋីចា៎អញ្ចឹងសូមពុកម៉ែបងប្អូនទាំងអស់គ្នាសូមសហការជាមួយក្រុមហ៊ុន JNC កុំដាក់មួយឈ្មោះអីសូមដាក់15ភាគហ៊ុនឬមួយក៏ដាក់ពុកម៉ែបងប្អូនដែលមានសាច់ញាតិចា៎សូមដាក់ឲ្យបានខ្លាយជាសហមហាសេដ្ឋីទាំងអស់គ្នាចា៎សូមអរគុណចា៎ន័យតិចប៉ុន្តែបានប្រយោជន៍ច្រើនមែនទេបាទច្រើនអស់ចាអត់បាទ